លំតាជាមនុស្សទីតីមិនដែលត្រូវជាអ្វីនឹងគ្នាតើជានិស័យឬជាកម្មពៀត្រូវក្រុមគ្រាព្រោះស្នាយបងមានគេច្រើននៅចិនខ្លួនគេច្រើនណាយើងម្ដងម្ដងចង់ចូលមកដាច់ចំណងឲ្យក្តីស្នាយអូននឹងបងសាបសជារ